ាំនិងណាស់ងួនបងនឹងអូននាំគ្នាទៅភ្ញុំឯណាយើងក៏ទៅវត្តក្រពើហាឬវត្តចំប៉ារាំងស្័យណាមៀងបងទីអូនចង់ទៅអាយនៅវិញទៅអរាញ់លែងនឹងគេបានម្ដងអាចាឆ្នាំនេះណាយើងសប្បាយផ្ដំចង់ទេធីតាអរញ្ញល្អណាស់តែនៅមិនឈ្នះអ្នកស្រអែមបងទេសប្បាយបានប្តីសរសើរយើងក៏តាទៅលេងនៅមាត់ទន្លេទៅអស់ឆ្ងាយផុតពីភ្នែកគេរសៀលទៅទេចង់យើងត្រឡប់វិញអូឡាណាស្ងួនបងនឹងអូននាំគ្នាទៅភ្ញុំឯណាយើងក៏ទៅវត្តក្រពើហាឬវត្តចំប៉ារាំងស្័យណាមៀងបងទីអូនចង់ទៅអាយនៅវិញទៅអរញ្ញលែងនឹងគេបានម្ដងទៅកំសាន្តហើយមើលបងផងបងអើយយាយបងគេថាសប្បាយណាស់អូឡាណាសប្បាយអចាឆ្នាំនេះណាយើងសប្បាយផ្ដំចង់ទេធីតាអរញ្ញល្អណាស់តែនៅមិនឈ្នះអ្នកស្រអែមបងទេសប្បាយបានប្តីសរសើរយើងក៏តាទៅលេងនៅមាត់ទន្លេទៅអស់ឆ្ងាយផុតពីភ្នែកគេរ